ធ្វើជាមនុស្សញាតិញោមបើធ្វើជាមនុស្សហើយមិនចេះដឹងគុណអាត្មាតែមិនដឹងមនុស្សស្អីវិញហើយចឹងមែនទេញាតិញោមប្រហែលសัตว์ផងឲ្យបាយវាស៊ីវាដឹងម្ចាស់ហើយចូលតម្រង់មនុស្សប្រសិនបើអ្នកខ្លះគេពោលថាម៉ែឪអត់គុណម៉ែឪគ្មានគុណណាអានឹងអាត្មាតែមិនមែនមនុស្សទេព្រោះវាអន់ជាងសัตว์ទៅទៀតប្រហែលសัตว์ហ្នឹងក៏វាស្គាល់ម៉ែវាខ្លះដែរមេវាខ្លះដែរហើយតម្រង់មនុស្សទាំងមូលហើយមកថាម៉ែឪគ្មានគុណហើយរហូតដល់ថាម៉ែឪនឹងល្ងងជាងម៉ែឪនឹងល្ងងអញ្ចឹងទៅតែដល់ពូលប៉ុណ្ណេះអីដល់ថ្នាក់នេះអីហើយនិយាយពីថាបាបវិញធ្ងន់បដ ாய் ញោមម៉ែឪបើគាត់ល្ងងជាងកូនគាត់ចិញ្ចឹមកូនមិនរស់ទេអញ្ចឹងមែនទេញាតិញោមតបិតថាយើងកើតចំណន់នេះមានសាលាមានអីរៀនស្រួលបួលត្រឹមត្រូវអញ្ចឹងមែនក៏ប៉ុន្តែមិនប្រកាសថាយើងខ្លាំងជាងគាត់ដែរអញ្ចឹងលើយ៉ាងណាយើងត្រូវគោរពជាមួយម៉ែជាមួយឪឲ្យល្អហើយក៏មើលងាយម៉ែឪនេះមើលងាយអត់បានទៅវិនិច្ឆ័យតនហនមកមកញោមវិនិច្ឆ័យអាក្រក់ទោះបីជាគាត់រៀនសូត្របានតិចតួជាងយើងព្រោះចំណន់គាត់នឹងរវល់រត់អពួតអីមានពេលលេណារៀនហើយចំណន់យើងឥឡូវរៀនខ្ទេចរៀនខ្ទីរៀនចុះរៀនឡើងរៀនយល់ជ្រៅមែនទែនវាទៅជាម៉ែឪអត់ប្រយោជន៍បណ្ដោយប្រហែលគ្រូអ្នកបរៀនខ្លះបរៀនចុះបរៀនឡើងអាអ្នកដែលយល់ថាម៉ែឪអត់គុណវាថាគ្រូដូចល្ងងគឺគ្មានចេះអីវាទៅជាគេនឹងចេះជាងគ្រូទៅវិញធម្មតាគ្រូបើសិនជាចំណេះមិនចាញ់សិស្សគាត់មិនមែនធ្វើគ្រូទេចឹងមែនទេញាតិញោមអ្នកបរៀនក្បាច់គុណបើទោះបីជាគេបរៀន9ក្បាច់តែអាក្បាច់ទី10ក៏គេមិនបរៀនទេអាហ្នឹងគេហៅថាក្បាច់សម្លាប់គេមិនបញ្ចេញអស់ទេតែបញ្ចេញអស់ឥឡូវប៉ះតែវាបកមកវិញឯងគ្មានអីទប់តាមសួរវាមើងងាយអស់ចាស្អីមកចេះអស់ហើយលេងហើយគ្រូក៏ប៉ុណ្្នឹងអញចេះប្រហែលគ្រូដែរទៅគោរពស្អីទៅខ្លាចអីនេះវាទៅជាកោតចិត្តប្រមាថមើលងាយចឹងទៅទៀតប៉ុន្តែអ្នកណាអ្នកណីអីក៏ថាទៅវិញជាមួយម៉ែឪក៏មិនសោះញាតិញោមហើយកូនចៅគួរណាស់តែគិតពិចារណាធ្វើឲ្យម៉ែឪថ្កុំថ្កើងដូចពេលហ្នឹងចឹងគឺត្រឹមត្រូវហើយគឺយើងធ្វើបុណ្យចម្រើនបជនជូនមេត្តាបៃតាដែលគាត់នៅមានជីវិតហើយមែនហឹកហៈថ្ងៃបុណ្យហ្នឹងឯណារួចពីហ្នឹងទៅមុនហ្នឹងទៀតក៏តែងតែប្រព្រឹត្តក៏តែងតែធ្វើចិញ្ចឹមគោរពគាត់ដោយល្អមកហើយប្រសិនបើកូនចៅមិនយកចិត្តទុកដាក់ប្រហែលយាយហើយតានឹងមានមិនបានប៉ុណ្ណឹងទេអញ្ចឹងមែនទេយាយណោះបំរៀងដូចបជាវចងគ្រឿងឥឡូវមុខយាយហូបច្រើនមានល្មមទេខ្ញុំយាយនៅនោះក៏មានធម្មតាដែរអង្គុយចង់បាក់កៅអីអស់ហើយសប្បាយចិត្តពេលដែលបានកូនដឹងគុណញាតិញោមអញ្ចឹងមែនទេសប្បាយចិត្តពេលដែលមានកូនហើយកូនចេះដឹងគុណម៉ែឪសប្បាយចិត្តតែបើកើតមកហើយមិនដឹងគុណម៉ែឪប្រមាថម៉ែឪក្នុងស្រីហេតោប្រទេសណាលោកផ្ដាំផ្ដាំទៅហ្មងផ្ដាំរឿងកូននឹងផ្ដាំជាពិសេសម៉ែម៉ែនឹងកុំចេះទៅបើកើតកូនបើកូនណាស្អាតល្អប្រហែលលំចន្ទថាអីបើកើតទៅញោមព្រោះកូនល្អមិនដែលធ្វើឲ្យម៉ែឪអន្តរាយទេហើយបើកូនណាដូចលោកគ្រូខាងនេះគេកុំសូវអីព្រោះ
មួយមុខនឹងមុខមិនសូវស្រួលទេញោមចង់ស្អីមិនម៉ាយទាញយកទៅបាត់ក៏មិនដឹងទេអញ្ចឹងបានថាលោកផ្ដាំណាមានប្រយោជន៍អីចំពោះកូនដែលកើតហើយល្ងង់ផងល្ងង់កើតមកហើយល្ងង់ផងមិនប្រកបដោយធម៌ផងណាដូចភ្នែកឈឺវាអត់មានធ្វើការអីកើតទេបានតែត្រឹមតែចាក់ដោតរំខានប៉ុណ្ណោះអាកូនដែលកើតមកល្ងង់ហើយមិនប្រកបដោយធម៌បានន័យថាម៉ែឪបដៅមិនស្ដាប់អាហ្នឹងដូចភ្នែកឈឺអញ្ចឹងមើលសភើក៏មើលមិនកើតមើលធัวក៏មើលមិនកើតដល់តែមើលកើតមើលកើតទៅរឿងលុយវិញកដាម៉ានក៏ច្បាស់កដាម៉ានក៏ច្បាស់ឲ្យមើលធัวវិញឃើញព្រិលព្រិលតែដាក់វ៉ែនតាជួយនៅមើលមិនច្បាស់បើលុយវិញគ្មានណាបន្លំបានណាស់ណាគេណាអឺអញ្ចឹងបានថាកូនដែលកើតមកហើយល្ងង់ហើយមិនប្រកបដោយធัวនេះវាអត់មានប្រយោជន៍អីសម្រាប់ម៉ែឪសោះណាអីតាមសង្គមយើងសពថ្ងៃញាតិញោមមើលដល់តែពេលយល់ដឹងជ្រៅជ្រះមែនទែនទៅប្រមាទសពប្រមាទគ្រប់ទាំងអ្នកបួសក៏ប្រមាទឃើញទេទាំងម៉ែឪក៏ប្រមាទមានតែខ្លះគេទេដល់ប្រពន្ធគេហ្នឹងវាតាមគេគេលេងចោលមួយហើយប្តីចេះចេះអីយកងាប់អីយកប្តីមិនជាបើសុតហ្នឹងយកប្តីណាល្អល្អបន្តិចបន្តិចបន្តិចសឹកទៅគូយោទៅញោមជាពិសេសអ្នកធ្លាប់បួសហ្នឹងល្អល្អមកញោមបន្តិចខ្លះសឹកទៅផឹកអូម៉ែផឹកផឹកផឹកធ្ងន់ហ្នឹងតែណាអើគ្នាវាតូចចិត្តខូចចិត្តរឿងអីមួយហ្នឹងហើយចេះធ្វើបាបចេះចោតបន្តិចចេះបន្តិចអញ្ចឹងចឹងបានថាយើងជាកូនគួរណាស់តែប្រកបដោយធម៌ពីព្រោះម៉ែឪគាត់ចិញ្ចឹមកូនគាត់មានធัว5មានធัว5គេហៅថាសង្គ្រោះដល់កូនហើយមានធัว4យ៉ាងគ្របដណ្ដប់ពីលើកូនទៀតណាធัว5ហ្នឹងគឺថាហុំពອດកូនជុំវិញហើយមានធัว4យ៉ាងជាតបូលសម្រាប់ឲ្យកូនជ្រកប្រសិនបើគាត់គ្មានធัวទាំងអស់ហ្នឹងទេប្រហែលជាយើងប្រហែលយើងជាកូនហ្នឹងដូចមិនអាចរស់រានមានជីវិតហើយរស់នៅបានសុខស្រួលអញ្ចឹងទេធัวដែលមានដា3ដាហុំពອດកូនគ្រប់គ្នានេះមាន5ទី1ប៉ាប៉ានិវេរិនទេម៉ែឪតែងតែទូនមានព្រៀនប្រដៅកូនកុំឲ្យកូននឹងធ្វើបាបឃើញទេកុំឲ្យកូននឹងធ្វើបាបហើយបើឃើញកូនធ្វើបាបដូចសម័យសពថ្ងៃនេះធ្វើបាបធ្ងន់ណាស់បាបជាងគេបាបអាកន្លែងប្រមាថមើលងាយត្រង់ថាដល់តែយល់ឆ្វេងទៅវាទៅជាប្រមាថសពប្រមាថគ្រប់ប្រមាថតាំងពីអ្នកបួសប្រមាថតាំងពីម៉ែឪម៉ែឪនឹងមិនដល់គេម៉ែឪនឹងល្ងង់ចេះចោះគាត់ណាអឺអ្នកណាដែលមិនស្របតាមមិនជឿតាមមិនយល់តាមទៅជាគេនឹងអត់ប្រយោជន៍ចឹងទៅហើយខ្លួនកំពុងតែដេកត្រាំនៅក្នុងអំពើបាបហើយអត់មានអត់មានអណ្ដែតខ្លួនកើតទេបកលនេះគេថាតមោតមៈបរាយណោអាម៉ៅងងឹតហើយទៅវិញងងឹតទៀតអត់មានភ្លឺកើតទេបច្ចុប្បន្នទុក្ខังអាយតឹងទុក្ខវិបាកังអាបច្ចុប្បន្ននេះទទួលទុក្ខទោសបាបកម្មប៉ុណ្ណឹងហើយទៅបរៈលោកក៏កិច្ចមិនផុតជៀសមិនរួចដែរញាតិញោមយល់ទេហើយម៉ែឪណាសบายចិត្តពេលឃើញកូនធ្វើបាបសบายចិត្តទេញាតិញោម
ឃើញកូនដើរជេរបចោគេញាតិញោមសប្បាយចិត្តទេអឺម៉ែម៉ែអត់ទេបើឃើញកូនលួចតណប់ជើងគេសប្បាយចិត្តទេអត់ទេបើលួចបានអញពាក់ដែរអឺណាអញ្ចឹងម៉ែឪមិនដែលសប្បាយចិត្តពេលឃើញកូនធ្វើបាបទេទី2ឲ្យកូនមានសីលធម៌មានគុណធម៌តម្កល់នៅក្នុងកុសលធម៌បើឃើញកូនចេះធ្វើបុណ្យឃើញកូនចេះឲ្យទានចេះស្ដាប់ធម៌ចេះគោរពម៉ែចេះគោរពឪចេះគោរពប្រសង់ចេះគោរពចាស់ទុំតកលរៀមច្បងម៉ែឪណាមិនសប្បាយចិត្តអញ្ចឹងមែនទេញាតិញោមណោះសប្បាយចិត្តគ្រប់គ្នាដោយថ្មសំដែងធម៌អីមានការឡាយតាមเพจមានការអាប់ឡូតចូល YouTube គេមើលគេអីទស្សនាច្រើនមិនមែនមានតែចាស់ទេណាមានតែក្មេងខ្លះអាយុ5ឆ្នាំក៏មាន7ឆ្នាំក៏មានហើយប្រហែលថ្ងៃមុនទៅទេសនាក្បែរផ្ទះអាចអ្នកជេរលោកនឹងក្មេងនឹងស្លាប់អាយុ6ឆ្នាំកន្លះហើយដល់សួរទៅថាតាមដានស្ដាប់អាត្មារហូតដល់ដាច់ខ្យល់ហ្មងយល់ទេអាចឈឺដឹងអាមិននេះហើយនឹងមិនស្រួលហើយនឹងប្រាប់ម៉ាក់ប្រាប់ប៉ាគេនឹងឲ្យបើកឡុងចន្ទថាគេស្ដាប់ទៀតនឹងវាឆ្លាញ់ដល់ប៉ុណ្ណឹងណាដល់17ថ្ងៃម្ដាយឪពុកគាត់នឹងគាត់និមន្តអាត្មាទៅសំដែងទៅគាត់រៀបរាប់ប្រាប់ទាំងអស់គាត់ណាពួកអាត្មាសំដែងធัวអាត្មាមិននិយាយតែធัวទេអាត្មានិយាយច្រឡាប់តែនឹកឃើញកន្លែងណារៀងទំនងនិយាយកន្លែងហ្នឹងនិយាយបច្ចុប្បន្នខ្លះនិយាយពីជំនាន់ព្រះខ្លះនិយាយអ្នកធ្វើល្អខ្លះនិយាយអ្នកធ្វើអាក្រក់ខ្លះនិយាយអ្នកនិយាយដើមលោកខ្លះនិយាយអ្នកជេរលោកខ្លះនិយាយមកចប់ពួកគេនិយាយដើមយើងដែរយើងក៏អាចនិយាយដើមគេវិញបានដែរឲ្យវារួចគ្នាកុំមករបៀបគេនិយាយដើមឯងបានដល់លោកនិយាយវិញកុំកុំនិយាយអត់បាននិយាយអត់បានវាមិនដែលអាត្មាតែគេទៀះមកកភ្លៀងមកកភ្លៀងដូចគ្នាមិនខ្វល់ថាអ្នកឯងសខ្មៅខ្ពស់ទៀបវិញខ្លីចេះល្ងងប្រាជ្ញបណ្ឌិតពេលអំពីអីទេសំខាន់ឲ្យតអ្នកគោរពខ្ញុំខ្ញុំគោរពអ្នកដូចគ្នាតែបើអ្នកមើងងាយខ្ញុំខ្ញុំក៏មើងងាយអ្នកដូចគ្នាមិនដូចម្ចាស់ទឹកម្ចាស់ដីអីគ្រាន់តែចាប់មីក្រូនិយាយនៅទៅមុខទៅក្រោយទៅក្រោយទៅមុខបែបចាញ់បារមីឡុងចន្ទថាខ្ញុំឮទៅឡុងចន្ទថាម្ដាលជួបផ្ទាល់ឲ្យជួបផ្ទាល់ចង់ភ័យអីមិនឃើញទេមិនបាច់ភ័យមិនបាច់អីទេព្រះអង្គឲ្យមនុស្សដូចគ្នាអាត្មានេះក៏វៃវោហាស្អីខ្ញុំអ្នកប្រាជ្ញអ្នកចេះអីទេអាត្មាមនុស្សសាមញ្ញធម្មតាទេចំណេះចេះដឹងវាមិនសូវមានប្រមាណទេខ្ញុំចេះបន្តិចបន្តួចបន្តិចបន្តួចគ្រាន់តែអើមកផ្សំនាយផ្សំអាយនិយាយទៅមកគេចូលចិត្តមកគេជេរបានអីចឹងដែរបើថានិយាយទៅបើថាគេមិនជេរនិយាយចុះនិយាយឡើងគេជេរប្រាវបានហើយអ្នកជេរហ្នឹងគឺអ្នកដែលស្អប់លោកចណែនលោកហ្នឹងហើយបើអ្នកត្រឹមត្រូវគេមិនដែលជេរទេអ្នកណាដែលចណែនឈ្នាននេះលោកអាត្មាចេះតែនឹកឃើញពាក្យថាគេថាអ្នកបួសហ្នឹងទៅប្រឡងពួនសងំសុខក្នុងសាសនាអាចោប្លន់សាសនាគេថាឲ្យអាត្មាណាហើយទៅចោប្លន់សាសនាហើយបើម្នាក់អាត្មាទៅប្លន់សាសនាណាបានឆ្ងល់ហ៎អើលោកទេសនារាល់ថ្ងៃសិកលោកបោកប្រាស់ហើយទៅបោកអាណាបានមករៀនបំឲ្យអាណាឃ្លានយោនិយាយចេញមកតំណប់តំណប់គ្មាននឹងស្អីដល់ដូចអីអ្នកទេសនានឹងសិតអ្នកសិចោប្លន់សាសនាវាមិនដែលបើគេមិនមិនអាណាមុខក្រាស់មកយេនិយាយតែទេ
មុនហ្នឹងសុទ្ធតែប្រាប់ខែមិនចេះលេងនិយាយមិនចេះសើចទេតាមអាបុនខ្លះតាមចិត្តក្តោងចង់មកទៀតហ្នឹងតោះតែយើងទទួលគេហើយអីហើយម្សិលមិញពីររោងចង់បកកាច់មួយរោងថ្ងៃនេះ3កន្លែងហើយ3កន្លែងហ្នឹងមានធម្មតាណាញាតិញោមមិនឆ្ងាយឆ្ងាយពីគ្នាហើយស្អែកនោះក៏ពួតទៀតខាន់ស្អែកនោះក៏ពួតទៀតថ្ងៃ15កើតក៏ពួតដងតុងដងតុងចាស់ដល់ឡពេលថ្ងៃ100ក៏ពួតដែរដងតុងថ្មីហើយដល់ថ្ងៃអាហ្នឹងថ្ងៃ100ថ្ងៃ200ដូចជាតំណេទេថ្ងៃ200ហេមិនតាន់ច្បាស់ទេពុំមិនតាន់សរេមើលបញ្ជីហ្នឹងហើយឃើញទេហើយថ្ងៃ300ក៏ពួតទៀតហើយថ្ងៃ400ញាតិញោមគេទៅ4ឡានទៀតទៅមើលមុខប៉ុន្តែទៅដៃទៅទេណាទៅយកមហូបយកអីទៅណាបើទៅដៃទៅទេអាត្មាមកឲ្យទៅទេស្អប់ណាស់អ្នកចូលវត្តដៃទៅទេអីមិនដែលនិយាយរួចទេអាអ្នកចូលវត្តស្រាក់ពេញទៅវិញពេញលើសដើមក៏ស្អប់ដែរអាត្មាមចូលចិត្តនិយាយខ្លះតែអ្នកបនអ្នកធូនអ្នកអាមួយខែ4សិលទៅរហូតទៅថ្ងៃណាក៏ទៅដែរសិលទៅយកមហូបពីវត្តមកផ្ទះអស់លីងហើយលោកខាណែទៅជូនការមហូបធំប្រហុកហូបអស់មកវិញឆាផងស្ងោផងជៀនផងក៏លោកឆានហើយមិនតាន់អានេះបោះអញអានេះបោះអញអានេះបោះអញឲ្យតែណាឆ្ងាញ់បោះគាត់ទាំងអស់អើកំណត់ដល់ក៏និយាយអ្នកតកែវនោះទេមិនបានថាអ្នកម្ដុំនេះទេយើងនេះសិនអ្នកត្រំត្រូវទាំងអស់ហើយមុខអ្នកត្រំត្រូវត្រំត្រូវទាំងអស់គ្នាខ្ញុំណាបានត្រឹមត្រូវទាំងអស់គ្នាអាត្មាក៏សប្បាយចិត្តត្រេកអររីករាយគ្នាហ្នឹងហើយអញ្ចឹងបានថាអ្នកថាឲ្យលោកប្រមាថលោកនោះគឺថាវាខ្វះការគិតពិចារណារមើលហើយបើថាបុះលោកនោះសុកបុះលោកនោះស្រួលបុះលោកនោះសនុកសាក់ទៅបុះម្ដងមើលសាក់ឲ្យបាន6 10ឆ្នាំដូចឡុងចន្ទថាមើលមើលឥឡូវមិនបាច់ចាំ6 10ឆ្នាំឲ្យបាន15ឆ្នាំទៅបុំក្អែលក្អូលក្អែលក្អូលរហូតដល់ក្អួតឥឡូវនោះយល់ទេយើងគិតពិចារណាមើលមើលត្រាំបានប៉ុណ្ណេះហ្នឹងមិនធម្មតាទេហើយញាតិញោមគិតមើលកូនញាតិញោមវ័យប៉ុណ្ណេះបានចៅម្នាក់ពីរហើយហើយឡុងចាន់ថានៅតែកំឡោះអាដែលអញ្ចឹងណាសុកចិត្តសុកចិត្តមិនយកប្រពន្ធតម្រូវចិត្តញាតិញោមគិតមើលមើលប៉ុណ្ណឹងហើយថាឡុងចាន់ថាហ្នឹងកំណត់មិនកើតទៀតយល់ទេហើយអាណាមចង់បានប្រពន្ធចង់បានដូចគ្នាគាត់ថាវាយូរហើយមិនដឹងបានអីឲ្យគេស៊ីបាកន្លែងហ្នឹងប្រពន្ធខ្លះស៊ីធំចង់ងំហ្នឹងអញ្ចឹងមែនទេញាតិញោមណាណាវាមិនងាយទេញាតិញោមមករឿងបួសបានក៏ជានិស័យនិស័យពីពុទ្ធជាតិមកអញ្ចឹងទៅអបសិនជាបុះសក់បុះស្រួលបុះសណ្ដប់ក្មេងក្មេងចាំបាច់នៅទៅអីមិនទៅបុះអស់បាត់ទៅហើយខ្លះណាសាក់លបងបុះតែ3ខែហ្នឹងដូច10ឆ្នាំចឹងជាពិសេសអាអ្នកបុះមុខភ្លើងបុះមួយអាទិត្យហ្នឹងថាដូចបុះ3ឆ្នាំថាយូវយូបនឲ្យទៅដល់ថ្ងៃអង្អាលសឹកវិញហើយមានអាទិត្យមួយនោះនៅបុះភ្នំបរិយគេបុះចុះបុះឡើងថាបុះរៀបការហ្នឹងមុននឹងការបុះមួយអាទិត្យសិនបុះស្កលជាតិលោកបងសពោបងអីដល់សັບទៅគូមិនដឹងគេយកបដើទៅវិញទៅឯនេះបួស10ឆ្នាំជាងគ្មានមីមួយណាមកស្រឡាញ់គាត់គេមិនយល់ដឹងទៅម៉េចបើឯងមាត់អក្រក់ពេតែមាត់ល្អដូចអង្គនេះទៅគ្រាន់ខ្លះយ៉ាងមែនទេខ្ញុំប៉ុន្តែសម្ដីអក្រក់តែចិត្តអត់អក្រក់ទេខ្ញុំសម្ដីល្អសម្ដីពីរោះតែល្អនោះល្អហើយពីរោះມັນប្រកាសថា
ចិត្តនឹងដូចសម្ដីទេអញ្ចឹងមែនទេញាតិញោមអ្នកខ្លះនិយាយផ្សេងចិត្តផ្សេងទេណាឡុងចន្ទថានិយាយអាម៉េចចិត្តអញ្ចឹងអត់ចេះវិជ្ជាដូចគេទេហ៊ានស្បត់ឲ្យចុកពោះដូចគុណខាងនេះណាអានេះមិនចេះវិជ្ជាទេញោមមនុស្សស្មោះត្រង់អស់ត្រឹមឡុងចន្ទថាហ្នឹងឯងហ្នឹងហើយក៏មិនចូលចិត្តសំរឿងច្រើនដែរចឹងបានថាយើងទាំងអស់គ្នាពិចារណាឡើងវិញចឹងម៉ែឪចង់ឲ្យកូនស្ថិតនៅក្នុងកុសលធម៌ចេះធ្វើល្អញាតិញោមបើកូនចេះស្ដាប់ធម៌ពីក្មេងអីញាតិញោមសប្បាយចិត្តទេប៉ុន្តែមានម៉ែខ្លះអត់ទេណាកូនរៀនស្ដាប់ធម៌កុំស្ដាប់កុំអីធ្វើតែឯងនឹងចាស់មិនចង់ងប់អីទុកឲ្យឯងស្ដាប់បានណាសិតដេញកូនចឹងទៀតប៉ុន្តែធម៌អាអីគេអត់ប្រកាន់ទេញោមចាស់ក្ដីក្មេងក្ដីគឺរៀនទាំងអស់សិក្សាទាំងអស់គ្នាអាត្មាទៅសំដែងធោះកន្លែងខ្លះយ៉ាងកេងថ្វាយអង្គមអីហ្នឹងក្មេងសោតខ្លាំងជាងចាស់ហ្នឹងចាស់ខ្លះនៅមហោបក្នុងហ្នឹងអាកន្លែងណាមិនចេះអាចារ្យខ្លះនៅអឺក្អតាមពើកន្លែងហ្នឹងមិនចេះសោះធ្វើដូចគេមិនដឹងហើយបើនិយាយខ្លះអាកន្លែងណាចេះនោះដាក់ប្រាវកន្លែងណាមិនចេះហើយធ្វើដូចគេមិនដឹងរឿងអញ្ចឹងឯងសំណោះនិយាយដើមលោកទៀតណាអីលោកអីបួសយូរអត់ចេះធោះអត់ចេះធោះអាគ្នាសូត្របាន5មេអា2មេគ្នារៀនដល់ហើយតាំងនិយាយដើមលោកអីមកបួសឆានបាយគេយ៉ាងមិនចេះធោះមិនចេះអីតាំងខ្លួនគាត់វិញយ៉ាងកេងទៅក្រោយទៅមុខទៅមុខទៅក្រោយដល់វ័នដបោកនោះនឹងមិនចេះថាផងណាហ្នឹងហើយអញ្ចឹងបានថាបានកូនធ្វើល្អម៉ែឪសប្បាយចិត្តហើយដល់ល្វីកូនល្មមចូលសិក្សារៀនសូត្រសពបាំងសិក្ខាពេញទៅឲ្យកូនចូលសិក្សាគ្រូដំបងបំផុតគ្រូដើមបំផុតគឺម៉ែឪហ្នឹងហើយគ្រូលេខ1បង្ហាត់បង្រៀនតាំងពីដើរតាំងពីអង្គុយតាំងពីហូបតាំងពីបត់ជើងតូចបត់ជើងធំគឺគ្រូម៉ែគ្រូឪហ្នឹងហើយឆ្លើយបាទចាស់ខ្ញុំមានម៉ែខ្លះបង្រៀនតលចេះជេដល់ឡាបរិញ្ញតលចេះចេះដល់កូនចេះចេះធំឡើងវាចេះលោកចេះលោកទៀតញាតិញោមចេះសពចេះគ្រប់គ្នាប្រមាទាំងខ្លួនឯងជាម៉ែឪទៀតជួនកាលឲ្យបញ្ចូលទៅសិក្សាសាលារៀនប៉ុន្តែវារៀនខុសគ្រូល្អវាអត់ស្ដាប់វាអត់ប្រាប់វាអត់តាមវាទៅសិក្សាជាមួយគ្រូឯណាមិនដឹងគ្រូព្រាយដើមពោគ្រូអីចឹងទៅគ្រូធ្មប់គ្រូអាបអីចឹងទៅបង្រៀនចុះបង្រៀនឡើងប្រើមន្តអាគមបង្វក់ប្រឹបមានអីជេរឯងគ្មានស្កលប្រសក់គ្មានស្កលលោកទេឥឡូវវាច្រើនដល់គ្រូបែកឆ្វេងវាច្រើនឥឡូវនេះតែបែកឆ្វេងច្រើនវាពិបាកអញ្ចឹងហើយដល់ពេលកូនយើងខូចមិនតែខូចកូនគេណាកូនយើងអានេះហើយធម្មតាទេម៉ែឪណាដូចម៉ែឪណាអញ្ចឹងតែកូនល្អកូនស្អាតកូនត្រឹមកូនត្រូវម៉ែឪមិនបាច់ឲ្យអីគាត់ទេសុបាយចិត្តរកអីប្រៀបផ្ទឹមពំបានអញ្ចឹងមែនទេញាតិញោមហើយបើដឹងថាកូនអាប់អោនកូនត្រូវគេប្រមាថកូនត្រូវគេមើលងាយកូនត្រូវគេស្អប់កូនត្រូវគេខ្ពើមម៉ែឪមិនបាច់យកមុខទៅហាលទៅដើរណាជុំជំនុំចំណោមគេកើតទេព្រោះមុខវាដើរទៅណាមកណាអីអោនក៏ងល់ហើយពេលហ្នឹងគេថាម៉ែឪថ្លៃធ្នូក៏ដោយសារកូនថោកទាបក៏ដោយសារកូនសម័យយើងគឺអញ្ចឹងឯងសម័យឥឡូវហ្នឹងគឺអញ្ចឹងឯងហើយបើសិនជាកូននឹងល្អត្រឹមត្រូវទៅឯណាមកឯណាគេសិស្សរៈតៈសួរកូនល្អដល់ហើយហើយម៉ែឪគេណាណាចង់ឃើញចង់ស្គាល់ដល់ឃើញគេស្គាល់ទៅគេរាប់អានគេចូលចិត្តទៅហើយដល់ពេលឯងកូនអក្រក់កូនមិនល្អដល់គេឃើញហើយម៉ែឪមិនដឹងយកមុខទុកឯណាគេនេះគេស្អប់គេខ្ពើមអញ្ចឹងចាំបើថាបញ្ជូនកូនឲ្យទៅសិក្សារៀនសូត្របញ្ជូនឲ្យចំសាលាល្អ
ប្រយ័ត្នចំមកកន្លែងអាក្រក់គ្រូអាក្រក់សាលាល្អប៉ុន្តែគ្រូមិនល្អណាប្រយ័ត្នទឹកភ្នែកដល់ម៉ែឪហើយស្រុកឥឡូវនេះរៀនចម្លែកខ្ញុំឲ្យទៅរៀននៅភ្នំពេញកូនខ្លះនឹងរៀនចុះរៀនឡើងអឺការប្រពន្ធបាត់ទៅអានឹងរៀនដែរហើយសម័យឥឡូវនេះស្រីក៏អញ្ចឹងរៀនចុះរៀនឡើងឆ្នាំទី4បានតែ2ឆ្នាំគេថាម៉ែអើយពោះធំ2ខែបាត់អានេះរៀនសពរៀនគ្រប់ខ្ញុំនឹងរៀនអីមកគេណាអើយហួសចិត្តអត្តបាញ៉ៃទៅវាចិត្តទៅអញ្ចឹងបានថាហ្នឹងហើយវប្បធម៌ប្រពៃណីខ្មែរយើងឥឡូវវាសាបសូន្យបន្តិចម្ដងឥឡូវវាអត់មានរីកចម្រើនសោះហើយថែមទាំងឥឡូវសបោអាអ្នកបំពុលទៀតអូវាច្រើនសពវាច្រើនគ្រប់ហើយបំពុលបានអាក្មេងអាយុវជនអីហ្នឹងបានវាថាចាស់មិនបានទេប៉ិនតែគេមិនអស់ទេចាស់ហ្នឹងគេយល់ថាចាស់នេះគ្មានប្រមាណទៀតទេ60ឆ្នាំទៀតទៅអស់ហើយមិនស្រួលទាំងបានអ្នក100អត់អញ្ចឹងគេទាញទៅយុវជនចំនួនក្រោយវាធ្វើឲ្យត្រឡប់ត្រលិនឥឡូវអាមនុស្សល្អវាទៅជាអាក្រក់ទៅអាក្រក់ហើយរត់តែអាក្រក់ថែមឥឡូវហ្នឹងញាតិញោមគិតមើលសម័យយើងឥឡូវហ្នឹងដោយសារតែមានអាអ្នកដែលគេនិយាយមូលប្រកាច់អាល្អទៅជាខុសអាខុសទៅជាត្រូវគឺវាត្រឡប់ត្រលិនអស់លេងទៅហើយសារព្រោះជាមួយយុវជនហ្នឹងឯងហើយយុវជននេះខ្លាំងបើថាញោះឲ្យវាជេប្រាវញោះឲ្យវាមើងងាយប្រាវពុកម្ដាយដូនតាគោរពពុទ្ធសាសនាគោរពលោកគោរពព្រះសង្ឃនេះយកប្រមាថមើលងាយព្រះសង្ឃឲ្យទៅធ្វើបន់ជាមួយនរណាខែងប់ហៅលោកញាតិញោមបើចំនួនដើមធ្វើបន់ខ្ចីចានលោកខ្ចីកតីលោកខ្ចីសភាលោកពេលអត់អីស៊ីទៅលួចឆ្មាលោកនៅវាចេះវិញដល់តែពេលខឹងជេរម៉ែលោកដល់តែពេលយុសពមិនល្អម្ដោះគ្រោះទៅហៅលោកដល់សូត្រមន្តឲ្យអីហើយឲ្យគ្នាមើលហើយឲ្យយកគ្រោះទៅវត្តទៀតឲ្យគ្នាយកគ្រោះថ្នាក់ទៅវត្តទៀតញាតិញោមអញ្ចឹងលោករកបានយកបានតែរបស់ណាអន់កបាក់កបែកហ្នឹងបានលោករហូតថាណាល្អមិនដែលបានទេផ្ទះក៏អញ្ចឹងឈើក៏អញ្ចឹងលឺតែឈើណាហ្នឹងអាចេះមួយចោះមួយហ្នឹងយកទុកនៅវត្តព្រោះទុកឈើហ្នឹងនៅផ្ទះយូរសពមិនល្អអញ្ចេះចុះហ្នឹងហើយសពគ្រប់បែបយ៉ាងទាំងអស់ហើយយើងគោរពស្រឡាញ់ពុទ្ធសាសនាយើងគោរពស្រឡាញ់ប្រសង់អីចឹងទៅយើងកុំមានការប្រមាថមើលងាយអីដោយបការៈនេះបការៈនោះអីមិនល្អទេញាតិញោមនេះគ្រាន់តែផ្ដាំផ្ញើអញ្ចឹងទួនាទីទី3សពង្សខាពេនតិហ្នឹងគឺថាម៉ែឪនាំកូនដឹកនាំកូនឲ្យចូលសិក្សានៅសាលារៀនហើយបានចំណេះចេះដឹងដល់ឲ្យបានចំណេះចេះដឹងហើយលក្ខណៈអង្គទី4គឺថាដល់ពេលកូននឹងត្រូវរៀបចំអាពាហ៍ពិពាហ៍ម៉ែឪនឹងការឲ្យកូនការឲ្យកូនហើយមិនបង្ងើយមិនកន្តើយទៀតចែករំលែកទ្រព្យសម្បត្តិឲ្យកូនទៀតញាតិញោមឃើញទេនឹងទួនាទីមេត្តាបិតា5យ៉ាងនឹងហើយមានធម៌4យ៉ាងជាមេតបូលសម្រាប់ឲ្យកូនជ្រក់ទៀតគឺព្រហ្មវិហារធម៌មេត្តាករុណាមុទិតានិងឧបេក្ខាមេត្តាការរាប់អានករុណាការអាណិតអាសូរមុទិតាការទន់តាមឧបេក្ខាមិនបង្ងើយមិនកន្តើយ
នឹងមេដាបៃតាគ្រប់រូបគឺតែងតែមានគ្របដណ្ដប់មកលើកូនប្រុសស្រីគ្រប់គ្នាអញ្ចឹងដល់តែពេលកូនវិញបើបានធំដឹងក្តីហើយគួរណាស់តែធ្វើឲ្យគាត់សប្បាយចិត្តកុំឲ្យគាត់ពិបាកចិត្តម៉ែឪថ្មាគាត់តែងផ្ដាំគាត់ថាមិនបាច់ឲ្យអីម៉ែឪទេឲ្យតែកូនបានសុខបានស្រួលកុំឲ្យតែកូនឮបញ្ហានេះបញ្ហានោះម៉ែឪសប្បាយចិត្តហើយហើយបើកូនកាឲ្យរោគស៊ីមានបានទោះបីជាមិនដឹងគុណម៉ែឪក៏អត់ចុះឲ្យតែកូនសុខស្រួលម៉ែឪសប្បាយចិត្តហើយប៉ុន្តែខ្លះទៀតអង្ការរោគស៊ីមានបានមិនដឹងគុណម៉ែឪទេដល់ទៅលេងលះគ្នាប្រត់ប្រាស់គ្នាបានមករត់រោម៉ែឪមានតែកូនខ្លះអន់ដល់ថ្នាក់ហ្នឹងទៀតសម័យយើងហ្នឹងឃើញទេកាលនៅកំឡោះនៅជាមួយម៉ែឪកាហើយរោគស៊ីមានអត់ស្គាល់ម៉ែឪដល់តែគេលេងលះគ្នារត់មកឲ្យម៉ែឪអត់ដែរមកតាវាក្រាន់វាយកកូនពីមកឲ្យម៉ែមើលទៀតនេះសិតតែបីដាមនុស្សឯងចុះកូនចេះចេះមែនល្មមទេហើយមែនកូនស្រីទេកូនប្រុសទៀតណាញាតិញោមគិតមើលហើយមិនដឹងគិតរបៀបម៉េចទៅវិញអញ្ចឹងអីមិនជួយយឹតយោម៉ែអស់ហើយចង់ឲ្យគាត់ប្រឡេកទៀតឲ្យគាត់រកកន្លែងសុខរកកន្លែងល្អរកកន្លែងស្រួលអីមិនបានទេអញ្ចឹងបានគេនិយាយថាម៉ែខ្ញុំអឺយាយខ្ញុំគេថានឹងត្រូវហើយអាម៉ែខ្ញុំកូននឹងហ្មងខ្ញុំមកចប់ខ្ញុំតាំងពីនៅក្នុងពោះរហូតដល់កើតមកហើយកើតមកហើយពេញកំឡោះពេញកំមុំកាឲ្យវាហើយចែករំលែកទ្រព្យសម្បត្តិឲ្យវាហើយទីបំផុតវាបែកបាក់វាលែងលះគ្នាមកអល់មកនៅជាមួយគាត់ឯងខ្ញុំវាទៀតហើយម៉ែឪណាមិនស្រឡាញ់កូនចឹងមែនទេញាតិញោមស្រឡាញ់កូនណាស់ទោះបីជាកូនណាមិនអីក៏នៅតែស្រឡាញ់ណាស់នឹងណាញាតិញោមទាំងអស់គ្នាពិចារណាអញ្ចឹងនេះចង់ប្រែគេហៅថាសំដែងបញ្ែបញ្យលកូនចៅមួយចំនួនពីប្រភេទនេះមានគេមើលមានគេអីអញ្ចឹងទៅអញ្ចឹងគាត់បានថាឲ្យគិតទាំងអស់គ្នាពិចារណាទាំងអស់គ្នាកុំឲ្យម៉ែឪពិបាកចិត្តព្រោះគាត់ចាស់ហើយមិនដឹងថាគាត់រស់បានប្រហែលឆ្នាំទៀតដោយពេលនេះអញ្ចឹងកូនចៅធ្វើបុណ្យតន់គាត់នឹងមានជីវិតគេហៅថាបុណ្យខែភ្លឺបុណ្យគេធ្វើពេលអញ្ចឹងពេលដែលគាត់នៅដើរកើតហូបកើតហើយបើថាបតក់ទឹកឲ្យមិនបាច់ខំទេអាត្មាសំដែងធូរនេះអាត្មាធ្លាប់ជួបប្រមាណប៉ុណ្ណាអាពេលម៉ែឪនៅដើរកើតអង្គុយកើតគេថាមនុស្សម្នាប្រមាណទេចេះមើលសិនណាគាត់មិនអីដល់ឲ្យឈឺបែបមិនទេហើយបតក់ទឹកឲ្យគេថាអង្គូតធ្វើបច្ច័យ4គាត់ហើយតែតែគាត់ស្លាប់ទៅធ្វើលេងកើតដល់ឥឡូវនេះបើតល់ឲ្យឯងចិត្តស្លាប់ឯណាបានធ្វើឲ្យគាត់អានេះធ្វើគ្រាន់តែយោឲ្យសំយោឲ្យល្អមុខញាតទីបំផុតទៅទេអដែលគេធ្វើពេលគាត់នៅមានជីវិតគាត់នៅអង្គុយកើតគាត់នៅដើរកើតគាត់នៅឲ្យពួរឲ្យជ័យយើងកើតគាត់នៅពិសាកើតគាត់នៅប្រើប្រាស់កើតបច្ច័យទាំងឡាយ4ហ្នឹងគេធ្វើពេលហ្នឹងញាតញោមគេមិនមែនចាំដល់ឲ្យគាត់ឈឺព្រឹបបានចាប់ផ្ដើមធ្វើប្រើមិនមែនចឹងទេតែអ្នកខ្លាំងធ្វើបន់អត់ទៅដែរហ្នឹងទោះដឹងតែម៉ែនឹងសល់គេអកច្រើនអញ្ចឹងនឹងធ្វើបន់ឡំគាត់ហើយម៉ែចាស់ឪចាស់នេះងាយបំផុតឲ្យតែកូនណាចេះផ្អែមលួងលេចលួងកើតគ្មានអាណាទេអើយដៃនឹងដឹងហែងហើយអើយហ่าណាតែខ្លះគេដឹងតែម៉ែនៅមាសនៅអីគេលួងទៀតសង្គមយើងឥឡូវហ្នឹងតាមបាច់និយាយណាខែតកៅលួងលេចលួងកើតឲ្យផ្ទះអាលីងឲ្យដីអាលីងនៅមួយកូនដល់តែពេលថ្ងៃមួយគេខឹងគេចម្លិះឯងឲ្យចេញពីផ្ទះមានអីធ្វើផ្ទះខ្ទួមមួយប្រហែល5-10ម៉ែត្រចេញពីផ្ទះកូន
តាមពិតអាផ្ទះធំនឹងបោះម៉ែទេប៉ុន្តែម៉ែនៅឃើញតែកូនស្រីវាពៅចែកឲ្យវាដាច់ទៅខ្ជិលចង់បានអីម៉ែងាប់រស់មួយវាដែលទីបំផុតវាចម្លិះឯងឲ្យទៅនៅខ្ទួមមួយធ្វើបងអើយចឹងបាទអាត្មាសំដែងតែងតែផ្ដាំផ្ញើម៉ែម៉ែទាំងអស់អ៊ូអ៊ូទាំងអស់ថាចែករំលែកទ្រព្យសម្បត្តិឲ្យកូនកុំឲ្យអស់ពេកអាត្មាផ្ដាំចឹងបើថាដំណើរថាឈឺនឹងបែបមិនទេទេមិនដឹងអត់ទៅហ្នឹងឲ្យណាឲ្យទៅបើថានៅដើរកើតអង្គុយកើតកុំតាន់ឲ្យអស់ពេកកុំទុកចិត្តឲ្យសោះដកទៅពីឡុងចន្ទថាមួយចេញកុំទុកចិត្តឲ្យសោះឃើញទេទុកចិត្តមិនបានទេតែញោមអ្នកព្រំក៏ទុកចិត្តមិនបានណាងឃើញទេអញ្ចឹងបានថាតាហ៊ានឲ្យអស់ហើយប្រមាណគ្រួសារហើយដែលចាស់ចាស់គាត់និយាយប្រាប់អាត្មានិយាយបដើយំបដើណាមិននិយាយលេងសើចទេអតិគុណជួយដោះស្រាយកណាអាត្មាទៅជួយដោះអីបើកូនញោមឯងហ្នឹងមកពីញោមឯងឈួតឲ្យគេឲ្យអស់ហលីងដល់ថ្ងៃមួយគេស្ងោមនយកមកជូនគាត់មហូបមហូបខឹងវាពេកវាជេរកាលមុនអាកូនភាសាប្រុសវាមិនចេះជេរដល់អាកូនគាត់បកើតស្រីជេរអានោះជេរតាមប្រពន្ធវាជេរយោជេរយោវាជេរតាមគ្នាវាព្រួតគ្នាបណ្ដោះឲ្យដល់ថ្ងៃណាគេជានេះទេដល់ស្គន់វាមិនសូវជន់ណាគេធ្វើមហូបគេយកជូនម៉ែដល់ម៉ែអត់ហូបគាត់សួរថាកណាបាបអត់ដូចគុណគេយកមកឲ្យហូបមហូបអាត្មាថាវាមិនបាបស្អីទេគ្រាន់តែយាយឯងវាអត់អីហូបនោះអីហេវទេហេវដែរតែលេបបញ្ចូលអាត្មាថាស៊ីសិននោះអត់ទេដាក់ឲ្យអស់សិននោះហើយចាំសល់ឆ្អឹងប្រាប់នេះអញលេបបញ្ចូលទៅយកវិញនោះព្រោះសល់ឆ្អឹងនោះយកទៅអីមិនញោមយឺគេសួរហេវហេវដែរតែខឹងពេកអញ្ចឹងបានថាប្របាកណាស់ញោមអើយកូនឥឡូវតលាសាស្ដាប់ធម៌សាសិក្សាធម៌រៀនធម៌អីឲ្យល្អបន្តិចបានបានបើថាបដែតបដោយបដែតបដោយទេអត់កើតទេខូចកូនខូចអីអស់ហើយទៅរៀនទៅអីហ្នឹងអញ្ចឹងដែរអាសាដាស់តឿនក្រៅរំលឹកឥឡូវនេះវាពិបាកដែរណាញោមខ្សែគប់ហ្នឹងវាខ្សែគប់ត្រូវវាល្អប្រសើរខ្សែគប់មិនត្រូវខ្សែគប់មិនល្អពិបាកមែនទេណាមកនេះគ្រាន់តែផ្ដាំផ្ញើប៉ុណ្ណឹងញាតញោមឥឡូវនេះយើងធ្វើពេលនេះគឺត្រឹមត្រូវហើយតន្តអ្នកមានគុណនិងមានជីវិតក៏ឲ្យពាក្យមួយគេស្ដាយណាគេស្ដាយស្ដាយត្រង់ដែលថាមានមាសប្រាក់ហើយមិនបានធ្វើបុណ្យស្ដាយមួយទៀតស្ដាយថាស្ដាយណាស់ដល់ឯងដឹងគុណម៉ែឪម៉ែឪគាត់អត់រស់គាត់ស្លាប់បាត់អស់លីងបានដឹងគុណអានឹងខុសហើយគេដឹងគុណពេលហ្នឹងហើយម៉ែឪក៏សប្បាយចិត្តបំផុតពេលថ្ងៃបុណ្យនេះឈ្មោះថាយើងដំកំដំកើងដំកំដំកើងកតយុសគេឈ្មោះគាត់ហើយសំខាន់នោះសោទៀតបច្ច័យ4គាត់ចាយគ្រប់គ្រាន់ម៉ែឪណាដូចម៉ែឪណាញ៉ឹងឲ្យតែមានលុយចាយគ្រប់គ្រាន់ងាយទៅណាទេហើយបើថាមកសិលលេងសិលខ្លះរហូត2000គ្មានផងអើយអត់កើតទេញោមអញ្ចឹងតើឲ្យគាត់នឹងមានលុយកាក់ប្រាក់កាសនឹងពេញកប៉ាវចាយវាយដោះស្រាយអីចឹងទៅនឹងល្អហើយអាត្មាគ្រាន់តែផ្ដាំផ្ញើប្រមាណប៉ុណ្ណេះទេញាតិញោមហើយមិនបានបន្តឲ្យវែងឆ្ងាយទេហើយគ្រាន់តែចូលរួមសម្ដែងប៉ុណ្ណេះប៉ុណ្ណេះព្រោះអស់កម្លាំងខ្លាំងហើយញោមអើយញោមហើយក៏បកលទូនាទីនេះប្រគេនលោកម្ចាស់ព្រះមហាថេរនិមន្តចាប់អារម្មណ៍សម្ដែងបន្ថែមអីយ៉ាងណាយ៉ាងណីដើម្បីបានជាប្រយោជន៍ដល់ពុទ្ធបរិស័ទឬក៏ចង់បញ្ចប់អីយ៉ាងណាក៏និមន្តតាមសบายចុះហើយសូមឲ្យញាតិញោមទាំងអស់ជ្រះថ្លាទាំងអស់គ្នាសូមអនុមោទនាអ
ាំភោបរោះតែញោមស្ដាប់តាមវិទ្យុគឺផ្សេងដល់ទៅបានជួបផ្ទាល់អញ្ចឹងរត់តាជ្រះថ្លាក្រៃលែងបាទពោរួចព្រះអង្គប្រាប់ខ្ញុំកណាថារៀងស្វិតរួចមើលមៀតព្រះអង្គនេះជាងគ្នាប្រមាណទៅញោមរៀងដូចកជាវចងគ្រឿងជាងគ្នាប្រមាណទេតែថ្ងៃនេះមិនបានវែងឆ្ងាយទេញោមណាហើយការសម្ដែងរបស់ពុកគ្រូជាម្ចាស់ព្រះអង្គឡុងចន្ទថាឃើញថាចាក់ចំចំណុចដែលញាតញោមចង់បានក៏ហើយកុំវែងពេកថប់បរោះវែងពេកនឹងកើតទេវោវោទៅវិញផ្លេចខ្ទេចអត់បានឲ្យមួយម៉ាត់ហើយបើបានប៉ុណ្្នឹងហើយទៅវិញល្អត្រឹមត្រូវឲ្យញោមមកឲ្យមានប្រយោជន៍ក៏ជាពិសេសបត្រាបត្រីដែលលោកបានធ្វើកិច្ចកម្មទាំងឡាយនេះកំពុងធ្វើជ្រះថ្លាណោះទទួលភៀវដាស្ដាប់បដាមិញសាយស្រួលដាក់ទឹកមាត់ជ្រូកទៅក្នុងបាយសឡក៏មិនដឹងទេសាយព្រះអង្គឡុងចាន់ថាបាញ់មិញអញ្ចឹងការដែលព្រះអង្គបានលើកឡើងបាញ់មិញនេះឃើញថាសំរម្យហើយនឹងគួរឲ្យជ្រះថ្លាល្មមស្ដាប់បានខ្ញុំកណាអត់បានចូលរួមអីសម្ដែងវែងឆ្ងាយតទៅទៀតទេកណាម្ចាស់កសនមត់ពេលវេលាសំកាលតែចោះញាតញោមណាសំកាលប៉ុណ្ណឹងចោះបើញោមចង់ស្ដាប់ទៀតទៅនិមន្តព្រះអង្គឡុងចន្ទថាមកទៀតមកពេលក្រោយក្រោយទៀតនោះកុំសំដែងម្ដងអស់អលិញលោករត់ធរទេមិនបានអខកខៃមិញញោមអង្គតែមានបច្ច័យណោះអញ្ចឹងថ្ងៃក្រោយចាំគិតទៀតសន្និមត់សំកាលវេលាបុណ្យកុសលដែលកូនចៅប្រុសស្រីបានធ្វើបាញ់មិញនេះតាំងពីព្រឹកមកដល់ពេលនេះសូមមកទើផលដល់ដូនតាម៉ាកងទាំងអស់ដែលលោកបានបាក់បែកចែកឋានទៅកាន់លោកខាងមុខទៅឆ្ងាយរាប់រយឆ្នាំក្តីទៅថ្មីថ្មីនេះក្តីក៏សូមមកទទួលត្រេកអរមួយចំណែកសូមបុណ្យកុសលទាំងឡាយនេះជួយដំកងដំកើនលោកឪពុកអ្នកម្ដាយដែលបត្រាបត្រីចៅប្រុសស្រីទាំងឡាយធ្វើជូនមានញោមញោមសុចបញោមខុនតែកូនចៅប្រុសស្រីលោកបានធ្វើជូននេះសូមញោមនឹងមានព្រះជន្មាទីឃាយឺនយូរញោមណាសូមអនុមោទនីមួយចំណែកទៀតសូមបន់កុសលទាំងឡាយជូនទៅដល់ញាតញោមជាសាទរសពបរោះប្រុសស្រីទាំងអស់ច្រើនណាស់ថ្ងៃនេះហើយខ្ញុំកណាទេសរាល់ដងដែលបានប៉ានេះទេបានតែមួយចំណែកប៉ានេះមិនទៅប៉ុន្តែថ្ងៃនេះព្រះអង្គម្ចាស់និមន្តមកពេញរោងបន់ហ្មងពេញបើទាំងតាទាំងយាយច្រើនអញ្ចឹងសូមបន់កុសលទាំងអម្បាម៉ាននេះធ្លាក់ទៅក្នុងហរតិញាតញោមដែលកំពុងត្រងត្រាប់សូមឲ្យបានចំណែកស្មើស្មើគ្នាសូមអនុមោទនីអនុមោទនីបន់អនុមោទនីមហាកុសលអាយ៉ាងសង្កបេណធម្មទេសនានដ្ឋេតាបធរទេសនាដែលខ្ញុំកណាព្រះគ្រូធម្មវិសុទ្ធិញាណចន្ទរតនាជាមួយព្រះមហាថេរបញ្ញោឡុងចន្ទថាសម្ដែងអំពីកិច្ចកតញ្ញូចំណំបច្ចុប្បន្នសន្និមត្ថចប់តែប៉ុណ្ណេះអែងអេវ៉ាំងSatsang Kram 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 K
Bye.